ចឹងកោះកុងយើងដូចខ្ញុំប្រាប់ពីវីដេអូមុនអញ្ចឹងបាទអឺឥឡូវនេះគឺមានការតាំងពិព័រណ៍ហើយនឹងតន្ត្រីបងប្អូនខាងនេះគឺជាផ្ទះគេធ្វើរបៀបដូចប្រក់ស្បូវបងប្អូនអញ្ចឹងចាំមើលខ្ញុំថតផ្ទះនឹងគេថាដាក់ថាម៉េចដែរចាំមើលទាំងអស់គ្នាអូមែនផ្ទះឲ្យបងប្អូនគេដាក់តាមផ្សារភូមិឆ្មាបាត់នេះអញ្ចឹងកន្លែងនេះកន្លែងគឺជាផ្សាររបស់គេកន្លែងនេះគឺរូបតុកតារូបនេះឬក៏រូបពោះទេខ្ញុំអត់អត់ស្គាល់ទេបាទរូបនេះបាទបើរូបនោះមិញស្គាល់រូបពោះបងប្អូនផ្សារភូមិឆ្មាបាត់ខាងនេះគឺជាប់មាត់សមុទ្រខាងក្រោយខ្នងខ្ញុំមាត់សមុទ្រតែម្ដងក្រោយនេះគឺជាឆាកតន្ត្រីនេះតូបវាទូចទូចឯងហើយមានលេខលេខ1នេះគឺជាឆាកតន្ត្រីបងប្អូនតែថ្ងៃមុនណាជប់កោះកុងតែតាំងពីពណ៌ថ្ងៃមុនទេបាទឥឡូវនេះមកតន្ត្រីហើយមានស្តង់តាំងពីពណ៌ទេនេះស្តង់តាំងពីពណ៌ហើយមានកន្លែងគេថតរូបមានកន្លែងគេថតរូបលេងនេះគឺជាទឹកសមុទ្រនេះឆាកតន្ត្រីបងប្អូនកោះកុងសប្បាយរហូតហ្នឹងរឿងបុណ្យទានតាំងពីពណ៌តន្ត្រី concert ចឹងខ្ញុំទៅមើលកន្លែងនោះទាំងអស់គ្នាបាទអញ្ចឹងកន្លែងនេះខ្ញុំថតថ្ងៃយប់ថ្ងៃមុនបងប្អូនគាត់ថាយប់ថ្ងៃមុនវីដេអូវាអត់សូវច្បាស់ទេបាទបងប្អូនអាចមើលវីដេអូពេលថ្ងៃនេះបានបាទនេះរូបរូបទី2នេះដូចដូចទៅយកមកដាក់ទេនៅក្រោមនេះនេះរូបមឹកកាយសមុទ្រហើយនោះរូបងាវខាត់ហៅក្រែងក្រែងឈាមអញ្ចឹងសម្បូរគ្រឿងសមុទ្រកោះកុងនេះបងប្អូនគេទៅតាំងកន្លែងនោះគេដាក់ធ្វើកន្លែងយើងថតរូបលេងហើយខាងនេះបងបងគាត់ទៅកំពុងតែរៀបចំបាទតម្លើងដាញ់លំអមុខនោះគឺជាស្តង់បាទស្តង់តាំងពីពណ៌លក់ទំនិញទឹមតែថ្ងៃមុនមែនទឹមតៅថ្ងៃ8ឥឡូវមកទៀតថ្ងៃ10នេះកំពុងតែរៀបចំកន្លែងនេះគេថតរូបលេងទីទៀតយើងទៅកន្លែងថតរូបលេងបាទហ្នឹងគេមិនទាន់រៀបចំឲ្យអស់ទេកំពុងតែរៀបចំបដាបដាហើយកម្មវិធីនេះសង្ក្រានបងប្អូនសង្ក្រាននៅខាងកោះកុងសង្ក្រានឆ្នាំថ្មីខ្ញុំអត់តាណាឆ្ងាយពីកោះកុងហ្នឹងទេបាទវីដេអូភាគច្រើនគឺនៅកោះកុងហ្នឹងដោយសារតែប្រហែលថ្ងៃនោះខ្ញុំរវល់បងប្អូនរវល់ទៅអត់បានចេញធ្វើវីដេអូខាងនេះតំបន់លបែងប្រជាប្រិយអូកន្លែងនេះកន្លែងគេវាយក្អមលេងឈូងលេងលេងព្រាត់អីតោះយើងទៅមើលទាំងអស់គ្នាទេបងប្អូនខាងក្នុងនេះគេលេងលបែងជាប្រិយរូបអឺតបតាតែរូបគេ design មកស្អាតស្អាតឃើញតំបន់លបែងប្រជាប្រិយថាអើយបងប្អូនសួស្តីឆ្នាំថ្មីចាំថាកដានេះនេះបងប្អូនចឹងយើងទៅមើលកន្លែងគេថតរូបតាំងឲ្យថតរូបទាំងអស់គ្នាអឺអត់តាន់គេអត់តាន់រៀបចំហើយណា ចាំមើលមានអ្វីប្លែកទៀតខ្ញុំនឹង update ជូនអ្នកទាំងអស់គ្នាម្ដងទៀតឥឡូវយើងទៅមើលកន្លែងគេតាំងឲ្យយើងថតរូបលេងអ្នកទាំងអស់គ្នាតោះយើងទៅមើលកន្លែងគេតាំងថតរូបបងប្អូនអាចថតរូបលេងឃើញធុងធុងហ្នឹងមិនមែនធុងសម្រាមទេបងប្អូនធុងដាក់ទឹកទេចូលឆ្នាំនេះមើលធុងធុងសាំងឃើញទេហើយឡានទឹកក៏មានដែរធុងនេះដូចជាធុងថ្មីទៀតណាចាស់កង់ធុងអត់នេះទេធុងក៏ថ្មីទាំងអស់លាបថ្នាំធុងថ្មីហើយធុងហ្នឹងដូចតំណងទំទិញទេមិនធុងកាលឆ្នាំមុនទេណានេះរដ្ឋបាលខេត្តកោះកុងសសយកហើយនោះនោះគេដាក់ជាជាហ្នឹងបងប្អូនឆ្នាំម្សាញ់ ហើយនៅកណ្ដាលនេះរូបទង់របស់ជាតិយើងឆ្នាំម្សាញ់កោវទេវីឆ្នាំម្សាញ់ទីកន្លែងដែលខ្ញុំកំពុងឈរនេះគឺនៅមុខសាលាខេត្តមុខអឺសាលាខេត្តកោះកុងយើងហ្នឹងបាទនេះហើយចាំមើលមានអីប្លែកទៀតខ្ញុំនឹង update ជូនអ្នកទាំងអស់គ្នាម្ដងទៀតបាទឥឡូវនេះមេឃកំពុងតែឡើងក្តៅបាទហើយអត់សូវស្រួលខ្លួនផងផ្ដាសាយឡើងក្តៅប៉ុន្តែមិញពាក់មួកឥឡូវដោះមួកចេញមិនមែនតែធុងទេបងប្អូនពាងក៏មែនដែរនេះពាងដាក់ទឹកងើវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងឯងបងប្អូនចាំមើល update លើក្រោយមានអីប្លែកបាទជាពិសេសថ្ងៃចូលឆ្នាំតែម្ដងខ្ញុំនឹង update ជូនអ្នកនរគ្នាម្ដងទៀត។